not only a man but also a woman could be a prime minister យើងប្រែថា not only មិនត្រឹមតែបុរសទេណា not only a man មិនត្រឹមតែបុរសទេ but also woman ថែមទាំងនារី could be a prime minister ក៏អាចក្លាយជានាយករដ្ឋមន្ត្រីបានដែរព្រោះសមត្ថភាពជានាយករដ្ឋមន្ត្រីសមត្ថភាពដែលដឹកនាំនៅអង្គភាពដឹកនាំនៅប្រទេសជាតិគឺអត់មែនតែបុរសមានសមត្ថភាពទេស្ត្រីក៏គាត់មានសមត្ថភាពស្ត្រីខ្លាំងជាងបុរសក៏មានដែរណាបងប្អូនបាទសួស្តីបងប្អូនប្រិមិត្តអ្នករៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកគន្លឹះវេយ្យាករណ៍ដែលយើងប្រើពាក្យ not only but also ណា not only but also យើងប្រែថាមិនត្រឹមតែថែមទាំងណា not only but also មិនត្រឹមតែថែមទាំងនេះជាប្រភេទនៃវេយ្យាករណ៍ដែលបងប្អូនគួរតែចេះបាទអូខេតើបងប្អូនចូលមកខ្លឹមសារក្នុងការប្រើប្រាស់វាពេញតែម្ដងបាទអូខេតោះអូខេអញ្ចឹង not only but also ដូចជា thumbnail ខាងដើមដែលខ្ញុំបញ្ជាក់អញ្ចឹងគឺយើងប្រែថាមិនត្រឹមតែថែមទាំងណាអូខេតោះអញ្ចឹងមិនត្រឹមតែថែមទាំងអញ្ចឹងបងប្អូនមកមើល form វាក្នុងការប្រើប្រាស់យ៉ាងម៉េចខ្លះ not only but also អូខេអញ្ចឹង not only ប្រែថាមិនត្រឹមតែហើយ also ថែមទាំងអញ្ចឹងគេប្រើក្នុងលក្ខខណ្ឌច្រើនណាវាប្រើជាមួយ noun ថ្នាក់ពាក្យជានាមប្រើជាមួយ noun ប្រើជាមួយនឹង pronoun សព្វនាម pronoun ប្រែថាសព្វនាមប្រើជាមួយនឹង adjective គឺគុណនាមប្រើជាមួយនឹង adverb គឺគុណកិរិយាហើយវាប្រើជាមួយនឹង verb ជាមួយនឹងកិរិយាសព្ទប្រើជាមួយនឹង phrase ជាមួយនឹង clear ហើយនឹងចុងក្រោយគឺប្រើជាមួយនឹង clause ប្រើជាមួយ clause គឺប្រយោគអញ្ចឹងខ្ញុំបញ្ជាក់ថា not only ហ្នឹងគឺប្រើក្នុងទម្រង់ពាក្យទាំងអស់នេះណាប្រើជាមួយ noun ក៏បានប្រើជាមួយ pronoun ក៏បានប្រើជាមួយនឹង adjective ក៏បានប្រើជាមួយនឹង adverb ក៏បានប្រើជាមួយ verb ជាមួយ phrase ជាមួយ clause ក៏បានដែរហើយបន្ទាប់មកគឺ plus but also ណាអញ្ចឹង not only plus noun adjective អីចឹងទៅហើយបន្ទាប់មក plus but also ហើយ plus អានេះដូចគ្នាបងប្អូនដោយសារខ្ញុំអត់បានសរសេរចូលណាប៉ុន្តែបងប្អូនគាត់ចំណាំថាតបពេលនេះបងប្អូនបូកនេះមក plus noun plus pronoun adjective អីដូចគ្នាអញ្ចឹងអាហ្នឹងគឺ not only plus noun អីចឹងទៅ but also បាទអូខេបងប្អូនមកមើលឧទាហរណ៍វាថាមានន័យយ៉ាងម៉េចខ្លះបាទឧទាហរណ៍ថា he's not only a teacher but also an artist ណា he is not only a teacher but also an artist ណាគាត់នឹងមិនត្រឹមតែជាគ្រូបង្រៀនទេថែមទាំងជា an artist ជាសិល្បៈទៀតជាសិល្បករទៀត artist ណាអូខេអញ្ចឹង not only យើងប្រែថាមិនត្រឹមតែ but also ថែមទាំងគាត់នឹងមិនត្រឹមតែជាគ្រូបង្រៀនទេថែមទាំងជាសិល្បៈទៀតបាទមួយទៀត not only a man but also a woman could be a prime minister ណា not only a man but also a woman could be a prime minister យើងប្រែថា not only មិនត្រឹមតែបុរសទេណា not only a man មិនត្រឹមតែបុរសទេ but also woman ថែមទាំងនារី could be a prime minister ក៏អាចក្លាយជានាយករដ្ឋមន្ត្រីបានដែរព្រោះសមត្ថភាពជានាយករដ្ឋមន្ត្រីសមត្ថភាពដែលដឹកនាំនៅអង្គភាពដឹកនាំនៅប្រទេសជាតិគឺអត់មែនតែបុរសមានសមត្ថភាពទេស្ត្រីក៏គាត់មានសមត្ថភាពស្ត្រីខ្លាំងជាងបុរសក៏មានដែរណាបងប្អូនបាទបើយើងប្រៀបធៀបនឹងកម្លាំងប្រាជ្ញាមិនមែនប្រៀបធៀបកម្លាំងកាយបើកម្លាំងកាយគឺថា 99% បុរសគាត់មានអំណោយផលពីធម្មជាតិហ្នឹងបង្កើតធម្មជាតិបង្កើតឲ្យបុរសហ្នឹងមានកម្លាំងពលៀងហ្នឹងខ្លាំងជាងស្ត្រីចឹងឯងជាធម្មជាតិប៉ុន្តែអត់គិតទៅដល់កម្លាំងប្រាជ្ញានិងភាពប៉ិនប្រសប់ហើយនិងភាពច្នៃប្រឌិតទេភាពច្នៃប្រឌិតភាពប៉ិនប្រសប់មនុស្សស្រីខ្លាំងជាងមនុស្សប្រុសទៀតពេលខ្លះដូចសម័យប្របាទជ័យវរ្ម័នទី7ព្រះនាងឥន្ទ្រទេវីដែលប្របាទជ័យវរ្ម័នទី7អាចដឹកនាំទៅរលូនអាចសម្រេចកិច្ចការងារក៏ដោយសារព្រះនាងឥន្ទ្រទេវីនៅពីក្រៅខ្នងដែរអញ្ចឹងចង់បញ្ជាក់ថា not only but also ប្រែថាមិនត្រឹមតែថែមទាំងក្នុងឃ្លានេះមិនត្រឹមតែនារីទេមិនត្រឹមតែបុរសទេស្ត្រីក៏អាចក្លាយទៅជានាយករដ្ឋមន្ត្រីបានដែរបាទអូខេតោះ
clear បន្តមកទៀត he's not only a lawmaker but also a doctor ណា he's not only a lawmaker but also a doctor គាត់ហ្នឹងគឺមិនត្រឹមតែជាតំណាងរាស្ត្រទេ lawmaker ប្រែថាតំណាងរាស្ត្រណាតំណាងរាស្ត្រណា but also a doctor ប៉ុន្តែថែមទាំងជា doctor ទៀតជាគ្រូពេទ្យទៀតណាគាត់ធ្វើជាតំណាងរាស្ត្រផងគាត់ធ្វើជាគ្រូពេទ្យផងបាទអញ្ចឹងគ្រាន់តែបញ្ជាក់ថា not only but also ណាប៉ុន្តែបើយើងនិយាយពីមុខងារផ្នែកច្បាប់ហ្នឹងវិសមិទ្ធភាពការងារតំណាងរាស្ត្រដែលបម្រើការក្នុងស្ថាប័នរដ្ឋសភាគាត់អត់អាចខ្លាយទៅជាអ្នកដែលកាន់តំណែងទូនាទីអីផ្សេងក្រៅពីនឹងបានទេព្រោះវាច្បាប់គេចែងពីវិសមិទ្ធភាពការងារបាទអញ្ចឹង he's not only a lawmaker but also a doctor គាត់មិនត្រឹមតែជាតំណាងរាស្ត្រទេថែមទាំងជាគ្រូពេទ្យទៀតណា not only the dogs but also the goats got eaten by the tigers ណាមិនត្រឹមតែសត្វសំណក់ទេថែមទាំងសត្វកោតណាសត្វកោតប្រភេទសត្វលាបងប្អូន goat សត្វលាអញ្ចឹងមិនត្រឹមតែសត្វសំណក់ទេប្រពែឬលាបងប្អូន goat នេះណាមិនត្រឹមតែសត្វសំណក់ទេថែមទាំងសត្វប្រពែឬសត្វលាហ្នឹងក៏ត្រូវបានញ៉ាំត្រូវបានស៊ីដោយសត្វខ្លាដែរ by the tiger បងប្អូនចែកខ្ញុំសពេចសពើពាក្យហ្នឹងមិនដឹងថាអាហ្នឹង goat ហ្នឹងប្រែថាសត្វលាឬក៏សត្វប្រពែបងប្អូនអាច check អាហ្នឹងខ្លួនឯងណា not only the dogs but also the goats got eaten by the tigers បាទអូខេ clear បន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺការប្រើប្រាស់ពាក្យ though ហើយ plus yet ណា though ចុចចេញទៅប្រើពាក្យ yet អានេះយើងប្រែបងប្អូនមើលទម្រង់របស់វាសិនអញ្ចឹង though plus sentence ហើយ plus comma plus yet plus sentence though យើងប្រែថាទោះបីជាយ៉ាងណាក្តីណា sentence ហ្នឹងហើយ yet ហ្នឹងប្រែថាប៉ុន្តែ sentence plus ប្រយោគទៀតអញ្ចឹងប្រែថាទោះជាយ៉ាងណាក្តីប៉ុន្តែ yet ហ្នឹងប្រែថាប៉ុន្តែប៉ុណ្ណឹងហើយដែរណាប៉ុណ្ណឹងហើយដែរបាទអូខេបងប្អូនមើលឧទាហរណ៍ទៅឆាប់យល់មកឧទាហរណ៍ថា though he is vain yet she's adore him ណា though he is vain yet she adores him ទោះបីជាគាត់ហ្នឹងគឺខូខើយ៉ាងម៉េចក៏ដោយណាប្រៃផ្សៃសាហាវយ៉ាងម៉េចក៏ដោយ yet she adores him ប៉ុន្តែនាងមិននៅតែស្រឡាញ់គាត់ដែរណា adore ប្រែថាស្រឡាញ់ណាឃើញបងប្អូនទោះជាយ៉ាងណាក្តីចុចប៉ុន្តែដែរណាអញ្ចឹងទោះបីជាគាត់នឹងអាក្រក់មិនក៏ដោយណាក៏នាងនៅតែស្រឡាញ់គាត់ដែរបាទ though he tried hard yet he was not successful ណា though he tried hard yet he was not successful ប្រែថាទោះបីជាគាត់នឹងប្រឹងប្រែងខ្លាំងប៉ុណ្ណាក្តី though he tried hard ទោះបីគាត់ប្រឹងប្រែងខ្លាំងក្លាយ៉ាងណាក្តី yet he was not successful ប៉ុន្តែគាត់នឹងនៅតែអត់ជោគជ័យដែរដដែលបាទគាត់ប្រឹងខុសពេលខ្លះការព្យាយាមរបស់គាត់ការព្យាយាមរបស់មនុស្សយើងម្នាក់នេះឲ្យតែព្យាយាមខុសអំពីគោលដៅព្យាយាមខុសអំពីអ្វីដែលស្ទើរដែលគេកំណត់ពេលខ្លះក៏វាមិនជោគជ័យដែរណាអញ្ចឹង though he tried hard yet he was not successful ទោះបីជាគាត់នឹងព្យាយាមខ្លាំងក្លាប៉ុណ្ណាក៏ដោយក៏អត់ជោគជ័យដែរបាទអូខេ clear បន្តមកទៀតបងប្អូនបាទ though he is suffering much pain yet he does not complain ណា though he is suffering much pain yet he does not complain ទោះបីជាគាត់នឹងរងទុក្ខរងនៅភាពឈឺចាប់ខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែគាត់នឹងមិនដែលត្អូញត្អែទេណាមនុស្សដែលមានភាពអំណត់អត់ធ្មត់ខ្លាំងណាគាត់អត់ចេះត្អូញត្អែថាពិបាកចេះពិបាកចុះហេបាទ though the whole world hates you yet I still love you ណា though the whole world hates you នេះដាក់ f ផង yet I still love you ទោះបីជាពិភពលោកទាំងមូលស្អប់អ្នកយ៉ាងណាក្តីណាទោះបីពិភពលោកនឹងស្អប់អ្នកយ៉ាងណាក្តី yet I still love you តែខ្ញុំឬក៏តែបងនៅតែស្រឡាញ់អូនណាប៉ុន្តែបងក៏នៅតែស្រឡាញ់អូនអូខេ clear ក្នុងភាសាអង់គ្លេសពាក់ព័ន្ធជាមួយនឹង grammar មិនមែន clear ទេ grammar ក្នុងភាសាអង់គ្លេស not only but also
មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនរៀនបានចំណេះដឹងពី YouTube ហើយកុំភ្លេច share ជួយ subscribe ជួយ share ដើម្បីបានមេរៀនទៅកាន់អ្នកផ្សេងបានសិក្សាដែរបាទអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ